ពិតជារំភើបចិត្តខ្លាំងមែនតើបងប្អូនវីដេអូរបស់វីរៈកងទ័ពមួយរូបដែលគាត់ធ្វើសូមអំពាវនាវឲ្យអាជ្ញាធរចុះទៅជួយសួរសុខទុក្ខម្ដាយគាត់ផងពេលនេះខាងស្នងការខេត្តកំពតបានបញ្ជូនក្រុមការងារចុះទៅជួបម្ដាយគាត់ហើយហើយក៏មានការយកចិត្តទុកដាក់ពីសម្ដេចបវរធិបតីរួមជាមួយនឹងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីក្នុងការរៀបចំផ្ទះសមរម្យមួយជូនទៅកាន់ចាម្ដាយវីរៈកងទ័ពរបស់យើងម្នាក់នេះថែមទៀតផងបងប្អូនពិតជាចាត្រេកអរនិងរំភើបចិត្តខ្លាំងមែនទែននៅពេលដែលបានដឹងនៅដំណឹងនេះហើយគឺតាមរយៈការបង្ហោះនៅក្នុងគណនី Facebook ផ្លូវការរបស់ page ស្នងការនគរបាលខេត្តកំពតបានបញ្ជាក់ឲ្យដឹងថាសូមប្អូនស្ងប់ចិត្តហើយតាំងចិត្តធ្វើការចុះប្អូនក្រុមការងារបានចុះទៅជួបម្ដាយប្អូនហើយបងនឹងយកគាត់មកមន្ទីរពេទ្យដើម្បីព្យាបាលឆាប់ៗនេះក្នុងនោះផងដែរសម្ដេចធិបតីនិងលោកជំទាវបណ្ឌិតតាមរយៈបងទាំងពីរគឺនឹងធ្វើផ្ទះឲ្យបានសមរម្យសម្រាប់ម្ដាយប្អូនហើយបងនឹងឧបត្ថម្ភម្ដាយប្អូនជារៀងរាល់ខែសូមជូនពរប្អូននិងបងបងនៅជួរមុខទាំងអស់សូមមានសុវត្ថិភាពនិងជោគជ័យទាំងអស់គ្នានេះសំណេរនៅក្នុងគណនី Facebook ផ្លូវការរបស់លោកពូស្នងការនគរបាលខេត្តកំពតដែលបានឲ្យក្រុមការងារចុះទៅជួបម្ដាយរបស់វីរៈកងទ័ពយើងហើយថែមទាំងនឹងផ្ដល់ប្រាក់ប្រចាំខែជួយទៅកាន់ម្ដាយវីរៈកងទ័ពទៀតហើយមានការរៀបចំធ្វើផ្ទះមួយដែលសមរម្យជូនទៅកាន់ម្ដាយវីរៈកងទ័ពមួយរូបនឹងទៀតដោយនៅក្នុងស្ថានភាពផ្ទះសម្បែងរបស់គាត់របៀបថាតូចខ្លាំងមែនតើអញ្ចឹងណាបងប្អូនហើយមានជំងឺមហារីកប្រចាំខ្លួនទៀតអញ្ចឹងហើយលោកពូស្នងការកំពតគាត់នឹងរៀបចំជួយទៅតាមនឹងទាំងការបញ្ជូនទៅកាន់មន្ទីរពេទ្យទាំងការផ្ដល់ប្រាក់ឧបត្ថម្ភប្រចាំខែហើយតាមរយៈលោកពូស្នងការខេត្តកំពតសម្ដេចបវរធិបតីនិងលោកជំទាវបណ្ឌិតនឹងរៀបចំធ្វើផ្ទះសមរម្យមួយសម្រាប់រូបគាត់នេះគឺឆ្លើយតបទៅការទៅកាន់ការអំពាវនាវរបស់វីរៈកងទ័ពមួយរូបដែលមានឈ្មោះថាឆាន់វ៉ាន់នីនដែលគាត់បានបង្ហោះថាសូមជួយពឹងបងប្អូនឲ្យជួយ share វីដេអូរបស់គាត់នឹងផងដើម្បីឲ្យបានដឹងទៅដល់អាជ្ញាធរភូមិឃុំឲ្យចុះទៅជួយសួរសុខទុក្ខម្ដាយគាត់ផងពីព្រោះអឺថ្ងៃ25ខែធ្នូ2025គាត់នឹងវិលចូលទៅកាន់ចាសមរភូមិជួរមុខវិញហើយអញ្ចឹងគាត់អត់ដឹងជួយម្ដាយគាត់តាមណាមានតែប្រកាសសូមឲ្យអាជ្ញាធរចុះទៅជួយសួរសុខទុក្ខម្ដាយគាត់អញ្ចឹងគាត់និយាយតែប៉ុណ្្នឹងទេបងប្អូនគាត់អត់មានថាសុំចេះសុំចុះអោយសុំលុយកាក់សុំព្យាបាលម្ដាយគាត់អីអីគឺគាត់អត់មាននិយាយទេបងប្អូនអានេះគឺជាជាទឹកចិត្តរបស់គាត់ដែលថាស្រឡាញ់ម្ដាយគ្រាន់តែចង់ឲ្យមានការចូលទៅជួយសួរនាំសុខទុក្ខអីតែប៉ុណ្្នឹងទេប៉ុន្តែនៅពេលដែលជាក់ស្ដែងក្រុមការងាររបស់លោកពូស្នងការនគរបាលខេត្តកំពតគាត់បានចុះទៅហើយឃើញអំពីស្ថានភាពលំបាកផ្ទះសម្បែងក៏តូចហើយជំងឺក៏ឈឺធ្ងន់អញ្ចឹងហើយក៏ចាមានការប្រកាសសម្រាប់ថានឹងជួយឧបត្ថម្ភប្រចាំខែជូនទៅដល់ម្ដាយគាត់ហើយនឹងមានការរៀបចំធ្វើផ្ទះសមរម្យមួយជូនទៅកាន់ម្ដាយរបស់គាត់ផងដែរនេះគឺជាការបង្ហាញនៃការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំកម្ពុជារបស់កម្ពុជាយើងគឺសម្ដេចបវរធិបតីមិនទុកសាច់ញាតិវីរៈកងទ័ពយើងចោលនៅឡើយពីព្រោះវីរៈកងទ័ពរបស់យើងម្នាក់ម្នាក់គឺកំពុងតែលះបង់សាច់ស្រស់ឈាមស្រស់មិនគិតពីអាយុជីវិតមិនខ្លាចស្លាប់ដើម្បីការពារដែនអធិបតេយ្យភាពរបស់កម្ពុជានេះខ្ញុំក៏សូមពំនាំសាច់រឿងនេះយកមកជជែកបងប្អូនយើងត្រឹមប៉ុណ្្នឹងរាល់ការកត់ឆ្គងក៏សូមអភ័យទោសជួបគ្នាជាមួយនឹងលោកអ្នកនៅវីដេអូក្រោយ។